រៀបសួរបងប្អូនទាំងអស់គ្នាបងប្អូនកំពុងតែស្វែងរកសេវាកម្មបោះពុម្ពអាវយឺតមែនដែរទេអបអរំហើយរោងពុម្ពពន្លឺសនុចយើងខ្ញុំមានទទួលបោះពុម្ពអាវយឺតដាក់រូបថតលើអាវយឺតអាវគូសនេហ៍អាវស្ថាប័នអាវសង្ក្រាន្តឆ្នាំថ្មីហាងទូរស័ព្ទអាវគ្រួសារអាវចុងភៅអាវជាក្រុមវ័យអក្សរលើអាវកីឡាយើងខ្ញុំក៏មានអាវកបើកកមូលអាវកីឡាមនុស្សចាស់និងកូនក្មេងមានគ្រប់ពណ៌សម្រាប់បងប្អូនជ្រើសរើសបងប្អូនអាចយកទៅបោះដុំបន្តតម្លៃទាបសមរម្យយើងខ្ញុំក៏មានសេវាកម្មផ្ញើជូនគ្រប់ខេត្តក្រុងផងដែរជាមួយនឹងក្រុមហ៊ុនដឹកជញ្ជូនដោយមានសុវត្ថិភាពដល់គេហដ្ឋានរបស់បងប្អូនអាច comment ឆាតសួរឬក៏ទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលមាននៅលើអេក្រង់ស្រាប់សូមអរគុណបងប្អូនទាំងអស់គ្នា